بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. يوم جود الحديث دي بيروي حقس بي تاتيت. هو عن أبي موسى الأشعري رضي الله عنه أن النبي صلى الله عليه وسلم قال: إنما مثل الجليس الصالح وجليس السوء كحامل المسك ونافخ الكير، فحامل المسك إما أن يحذيك وإما أن تبتاع منه وإما أن تجد منه ريحا طيبة، ونافخ الكير إما أن يحرق ثيابك وإما أن تجد منه ريحا منتنة. رواه البخاري ومسلم. نبي صلى الله عليه وسلم ធ្វើការប្រៀបធៀបនៅក្នុងហាឌីសនេះដើម្បីបង្ហាញប្រាប់យើងពាក់ព័ន្ធទៅនឹងមិត្តភក្តិដែលល្អនិងមិត្តភក្តិដែលមិនល្អពីព្រោះនបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំជឿទៅទៅគឺគាត់ពន្យល់សហាបតរបស់គាត់រ៉ាឌីយ៉ាឡោះអានហ៊ុំយ៉ាពន្យល់ដោយប្រើរបៀបផ្សេងពីគ្នាជួនពេលខ្លះនបីពន្យល់ជារបៀបលើកជាឧទាហរណ៍ណាដូចជាក្នុងហាឌីសនេះជាដើមហើយជួនពេលខ្លះទៀតនបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំពន្យល់សហាបតនិងប្រាប់ចំនួនចំនួនឧទាហរណ៍ចំនួនប្រពន្ធនេះឬក៏ប្រពន្ធនោះចឹងទៅឬមួយក៏នបីធ្វើបែបជាគោះគំនោះអីចឹងយ៉ានឹងគឺជារបៀបនបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំពន្យល់សហាបតរបស់គាត់នៅក្នុងហាឌីសនេះនបីក៏ប្រើរបៀបមួយដើម្បីឲ្យសហាបតរ៉ាឌីយ៉ាឡោះអានហុំបញ្យល់អំពីអប៊ីមូសាអ៊ុលអាឆារីរ៉ាឌីយ៉ាឡោះអានជាការប៉ុណ្ណោះនបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាإنما مثل الجليس الصالح وجليس السوء ជាការប៉ុណ្ណោះការប្រៀបធៀបមិត្តភក្តិដែលល្អនិងមិត្តភក្តិដែលមិនល្អពុណ្ណាប៊ីប្រតិបត្តិការប្រៀបធៀបគ្នាតាហាមីលលមីស្គីបណាហ្វីខលគីរប្រៀបបានដូចជាអ្នកលក់គ្រឿងក្រអូបអ្នកលក់ទឹកអប់និងអ្នកផ្លុំបង្កាត់ភ្លើងអញ្ចឹងណាប៊ីធ្វើការប្រៀបធៀបពីរហ្នឹងដើម្បីយើងជួយហ្វាហាមីលលមីស្គីអេម៉ាអាយុហឌីយ៉ាកាចំពោះអ្នកលក់គ្រឿងទឹកអប់វិញគ្រឿងក្រអូបវិញអេម៉ាអាយុហឌីយ៉ាកាជួនកាលគាត់នោះបានឲ្យដល់អ្នកមានថាឲ្យអ្នកសុំអើឲ្យគេឲ្យយើងសុំឧទាហរណ៍ទៅណាយ៉ាវ៉ាអេម៉ាអានតបតាអ៊ីមិនហូហើយជួនកាលទៀតអ្នកអាចសុំទិញពីគាត់មកវិញសុំទិញទឹកអប់ហ្នឹងវ៉ាអេម៉ាអានតជីរ៉ាមីនហូរីហានតយីបាហើយជួនកាលទៀតអ្នកអាចនឹងបានស្រង់ក្លិនល្អពីទឹកអប់ណានេះនបីសសំធ្វើការប្រៀបធៀបចំពោះអ្នកដែលលក់ទឹកអប់ប្រសិនបើយើងសេពគប់ជាមួយនឹងអ្នកលក់ទឹកអប់ឧទាហរណ៍ណាអ្នកលក់ទឹកអប់នោះគឺអាចថាយើងទៅនឹងយើងទិញទឹកអប់ពីគាត់ឬក៏គាត់ឲ្យទឹកអប់នោះមកយើងបណ្ដោយមិនបាច់ចាំសុំទិញទេណាឬមួយក៏បើគាត់មិនឲ្យយើងទេឬក៏យើងមិនបានសុំទិញពីគាត់ទេក៏យើងយ៉ាងហោចណាស់ក៏បានក្លិនល្អពីទឹកអប់នឹងដែរនឹងចំពោះអ្នកលក់ទឹកអប់វ៉ាណាហ្វេខុលគីរអាយអ្នកដែលផ្លុំបង្កាត់ភ្លើងវិញមិនថាផ្លុំដែកដំដែកអីណាអ្នកធ្វើដែកហ្នឹងអេម៉ាអាយយូហារីកាធីយ៉ាបាក់ជួនកាលវាអាចធ្វើឲ្យឆេះសម្លៀកបំពាក់របស់អ្នកវ៉ាអេម៉ាអានតេជីដាមីនហូរីហានមុនថាណាហើយជួនកាលទៀតវាអាចអ្នកនឹងបានក្លិនមិនល្អពីវា
មានន័យថាប្រសិនបើយើងសេពគប់មិត្តល្អយើងនឹងទទួលបានលទ្ធផលល្អតែបើយើងសេពគប់មិត្តមិនល្អទេគឺយើងមិនបានទទួលលទ្ធផលល្អទេណាប្រសិនបើយើងសេពគប់មិត្តល្អគឺគាត់នាំយើងប្រាប់យើងណាសិហាតយើងដាស់ទានយើងឲ្យយើងទៅរកប្រការល្អហើយហាមយើងមិនឲ្យយើងធ្វើប្រការអាក្រក់ទេនឹងមិត្តដែលល្អណាព្រោះគាត់ជាអ្នកល្អជាអ្នកធ្វើអាម៉ាត់អ៊ីបាដាតទៅញុពអល់ឡោះអាឡាជាអ្នកមានអតៈចរិតល្អសលាធរល្អអញ្ចឹងពេលណាដែលយើងសេពគប់គាត់នោះគឺគាត់នាំយើងទៅរកតែប្រការល្អល្អតែប៉ុណ្្នឹងឯងប្រសិនបើគាត់ជាអ្នកមានសលាធរល្អយើងសេពគប់ជាមួយគាត់គឺណាគាត់អឺចង់និយាយថាយើងក៏អាចមានសិលធម៌ល្អដូចគាត់ដែរបើសិនយើងសេពគប់ជាមួយនឹងគាត់ហើយគាត់មិននាំយើងទៅធ្វើអំពើអាក្រក់ទេដោយសារថាគាត់ជាមនុស្សល្អគាត់ដឹកនាំយើងទៅរកប្រការល្អដល់សម្បាសយ៉ាងបួសហ្សកាតដាស់ទឿនយើងរហូតអញ្ចឹងបាននបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំក្នុងហាឌីសផ្សេងប្រាប់យើងឲ្យយើងជ្រើសរើសមិត្តណាដែលយើងចង់សេពគប់ជាមួយណាយើងមិត្តដែលល្អណាហ្នឹងហើយតែបើមិត្តមិនល្អនេះបើយើងសេពគប់ជាមួយគាត់ជួនពេលខ្លះវាអាចគ្រោះថ្នាក់មកចំពោះយើងវិញដោយសារគាត់ជាមនុស្សមិនល្អណាឧទាហរណ៍តើអ្នកមិនដើរតាមច្បាប់អ៊ីស្លាមទេអ្នកធ្វើខុសពីច្បាប់អ៊ីស្លាមហើយធ្វើប្រការអាក្រក់រហូតអញ្ចឹងដល់ពេលណាដែលយើងសេពគប់ជាមួយគាត់នោះគឺគាត់តែងតែនាំយើងទៅរកប្រការដែលមិនល្អហ្នឹងហើយណាវាមិនមែនថាគាត់គេអ្នកធ្វើអំពើអាក្រក់ហើយគាត់នាំយើងទៅរកប្រការល្អនាំយើងទៅសម្បាសយ៉ាងវិញទៅបួសវិញអត់ទេមែនទេដោយសារតែគាត់ជាអ្នកធ្វើអំពើអាក្រក់អញ្ចឹងគាត់នាំយើងទៅរកប្រការហ្នឹងបើទោះបីជាគាត់មិននាំយើងក៏ដោយតែយើងសេពគប់ជាមួយគាត់នោះយើងក៏អាចធ្វើដូចគាត់ដែរយើងក៏អាចធ្វើអាក្រក់ដូចជាគាត់អញ្ចឹងដោយសារយើងដើរជាមួយគាត់យើងសេពគប់ជាមួយគាត់អញ្ចឹងបាននបីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំធ្វើការប្រៀបធៀបចំពោះអ្នកលក់ទៅគាត់នេះប្រសិនបើយើងសេពគប់ជាមួយនឹងលក់ទៅគាត់ទេណាអញ្ចឹងអាចថាអ្នកលក់ទៅគាត់ហ្នឹងអាចឲ្យយើងសុំឬមួយក៏យើងអាចទិញទៅគាត់ហ្នឹងពីគាត់ឬក៏យើងធំក្លិនល្អពីទៅគាត់ហ្នឹងដែរអញ្ចឹងអ្នកធ្វើអំពើល្អយើងសេពគប់អ្នកល្អនេះណាប្រសិនបើយ៉ាងហោចណាក៏យើងបានទទួលនៅអ្វីដែលជាប្រការល្អល្អដែលគាត់បានធ្វើនោះដែរគាត់មិននាំយើងទៅធ្វើប្រការអាក្រក់ទេដោយសារគាត់ជាមនុស្សល្អណាតែបើមនុស្សមិនល្អអញ្ចឹងអាវិសសំធ្វើការប្រៀបធៀបដូចជាអ្នកដំដែកអញ្ចឹងដំដែកជួនពេលខ្លះវាធ្វើឲ្យឆេះសម្លៀកបំពាក់របស់យើងដោយសារយើងនៅចិត្តភ្លើងណាផ្លុំភ្លើងរហូតឬក៏បើមិនឆេះសម្លៀកបំពាក់ទេក៏ធំក្លិនមិនល្អពីដែកហ្នឹងដែរអញ្ចឹងសេពគប់មិនល្អនេះណាវាមិនមានផលចំណេញមកចំពោះយើងទេវាមានតែនាំទៅរកប្រការមិនល្អវាជាឥទ្ធិពលអាក្រក់ដល់យើងដល់យើងទៅវិញទេណាដូចចាស់ពីដើមគាត់និយាយណាដើរជាមួយគោនាំដេកដើរជាមួយសេកនាំហើបើយើងដើរជាមួយមិត្តល្អគឺដឹកនាំយើងទៅរកប្រការល្អហើយបើយើងជ្រើសរើសមិត្តភ័ក្ដិមិនល្អទេយើងសេពគប់ជាមួយគាត់នឹងនាំរឿងយើងទៅរកប្រការហ្នឹងហើយប្រការអាក្រក់ហ្នឹងឯងពិសេសក្នុងសម័យយើងនេះពេលបច្ចុប្បន្ននេះគឺប្រការអាក្រក់មានច្រើនមែនទែនផលច្រើនណាស់ណាអញ្ចឹងប្រសិនបើសេពគប់មនុស្សមិនល្អទេវានាំទៅរកប្រការមិនល្អនឹងហើយអញ្ចឹងយើងជាអាណាព្យាបាលណាត្រូវមើលកូនចៅរបស់យើងដែលគាត់ឲ្យដែលនៅតូចតូចឬក៏កូនចៅយើងដែលគាត់ធំពេញវ័យហើយគាត់មានមិត្តភ័ក្ដិច្រើនអញ្ចឹងយើងត្រូវតែមើលតើអ្នកណាខ្លះដែលជាមិត្តភ័ក្ដិរបស់គាត់មិត្តល្អឬក៏មិត្តមិនល្អប្រសិនបើកូនរបស់យើងសេពគប់មិត្តមិនល្អទេនាំឲ្យកូនរបស់យើងដើរផ្លូវខុស
ណាតែបើកូនរបស់យើងគាត់សេពគប់អ្នកល្អអ្នករៀនអ្នកសូត្រអ្នកមានអត្តចរិតល្អសីលធម៌ល្អណាគឺកូនរបស់យើងក៏ល្អទៅតាមនឹងដែរដោយសារតែគាត់សេពគប់ជាមួយអ្នកល្អអញ្ចឹងជាអតិពលល្អមកចំពោះគាត់បើសេពគប់មិត្តមិនល្អជាអតិពលអាក្រក់មកចំពោះអ្នកដែលសេពគប់ចំពោះគាត់ឯនេះវិញអញ្ចឹងយើងជាអាណាព្យាបាលត្រូវមើលណាទៅមើលកូនចៅរបស់យើងតើគាត់សេពគប់ជាមួយនឹងអ្នកណាهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته